បាទហើយញោមកាន់ខ្សែតតគ្នាទៅក្រោយឯងញោមណាបាទហើយញោមឆៃចាំមើលវែកឆ្លោះអីអីពូលពូលតិចហ្នឹងញោមឆៃចាំយើងបាទហោះប្រគុំបីបត់ស្វាយក្បាលស្ពានយើងឲ្យកសាងឲ្យបានឆាប់រួចញោមណាអនុមោទនាអនុមោទនាញោមញាតិពុទ្ធបរិស័ទប្រុសប្រុសទាំងអស់គ្នាមានសទ្ធាជ្រះថ្លាកសាងស្ពាននៅវត្តគៀនជ្រៃក្នុងដែលមានបណ្ដោយចាក់55ម៉ែត្រនិងទទឹង5ម៉ែត្រកម្ពស់15ម៉ែត្រញោមណាអនុមោទនាបាទដោយសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទប្រុសប្រុសទាំងអស់គ្នាសូមឲ្យកសាងស្ពាននឹងឲ្យឆាប់រួចឆាប់រាល់ណាញោមណាអនុមោទនាទោះញោមអាសាមកអញ្ចឹងទៀតបានឆាប់រួចញោមណាអនុមោទនាអូអាញោមអាចាំចាំចាំទៅបាទសូមអនុមោទនាការពេកបំពោគ្រឿងស្ពានបុកចាប់ពីថ្ងៃនេះតរៀងទៅអនុមោទនាបាទអនុមោទនាតែនេះខ្ញុំតែណានេះបាទតែនោះខ្ញុំតែនោះបាទអូអូតែខ្លួនមកទេអូអត់ជួយតែមិនជួយតែនោះបាទអនុមោទនាការតែញញោបបបំពោគ្រឿងស្ពានអនុមោទនាអូគ្មានមកទេញោមអស់កម្លាំងតែអត់តែមកណាណាអមមកមកអត់តែមកមកកាត់ទៅដល់តិចញោមញោមគៀអើយតែยังមកទេជួយជួយជួយស្រីទេ តែទាញឃើញតា អអនុមោទនាការបោកបង្គោលគ្រឿងស្ពាននៅថ្ងៃទីទីបានទី5ខែ7ឆ្នាំ2026អនុមោទនាអនុមោទនាការបោកបង្គោលគ្រឿងស្ពានកសាងនៅក្នុងទឹកដីអារម្មណ៍ថាវត្តរំពះហ៊ុនសៀមជ្រៃក្នុងអនុមោទនាអនុមោទនាការច្រាផ្លាកសាងនៅស្ពានបៃតងប្រវែង55ម៉ែត្រទទឹង5ម៉ែត្រកម្ពស់15ម៉ែត្រអនុមោទនាអនុមោទនានមហាកុសលសូមឲ្យញោមញាតិពុទ្ធបរិស័ទប្រុសប្រុសទាំងអស់គ្នាដែលបានកសាងនៅស្ពាននេះសូមឲ្យញោមរួចចាក់ទុកចាក់អំពីរោគាជាធិអនុមោទនា តែធ្លាមកត្រូវព្រះមហានទាននោះណាអនុមោទនាអើញោមច្រាស់ថ្លាចោញោមណាបើស្ពានយើងបានចាប់ផ្ដើមពុកគ្រឿងអសមជើងតាងនឹងជាទេហើយហើយញោមណាអនុមោទនាតាងញោមថាយ៉ាំហើយស្ពោះទៅកាន់ព្រះវិហារហើយតាមនេះណាស់ថាយ៉ាំមកតាមនេះមកនេះណាបាទ